ត់ចាប់ស៊ីនទី1ហើយឥឡូវយើងបន្តទៅស៊ីនទី2ទៀតអញ្ចឹង let's go ស៊ីនទី2ហ្នឹងគឺយើងទៅខាងសាលាហើយយើងដូរឈុតសម្លៀកបំពាក់ជា uniform បែបបែបអូសិនយូនីហ្វមក្នុងសាលាហ្នឹងហ្មងវាបែបអេអេសន្តានសិស្សបែបស្ទើរបែបស្ទើរឥឡូវនេះអេសន្តានសិស្សបែបនៅលើដបងរាល់ទីទៀតសិស្សបាយនៅក្នុងសាលា I like you baby មិនចង់ឲ្យទៅគេបានទៅជាវ៉ា Wait wait for you I'm been find no chill out ហើយយើងកំពុងទៅដល់ប្លង់លឺឡាគេយកធ្វើជាស៊ីនទី2ចោះទៅរៀននាងប្រញាប់ប្រញាប់នាងប្រញាប់ I want away I want away I'm trying alone មិនដឹងច្រែកផងហើយមិនដឹងច្រែកផងពីអឹមវានេះថាចំណាំមិនឯងមានភាកតតែមកវិញហើយពីផឹករហូតដល់ឥឡូវគឺអស់កម្លាំងដែរអស់កម្លាំងដែរប៉ុន្តែអត់ទាន់អស់ហ្មងសល់ប៉ុន្មានដាក់យប់នឹងប្រហែលអស់ហ្មងបងគ្រប់គ្នាកាមេរ៉ាមែនដូចជា manager ជាពិសេសបងកាមេរ៉ាមែនហ្នឹងហើយហើយជាពិសេសអ្នក make up អរគុណគាត់មែនតើចាំសុំកម្លាំងចិត្តម្នាក់មួយហ្នឹងហើយអរគុណបងបងអរសុំមិនច្រើននេះ like comment view ក៏ដូចជា share នៅ video MV របស់ពួកយើងយ៉ាសង្ឃឹមថាបងគ្នានឹងចូលចិត្តតោះបាយអរគុណបងគ្នា